អូននោះគូចាស់ប្រទះស្មៅខ្ចីកូនកំឡោះវ័យ60ផ្លាយប៉ះកូនក្រមុំខ្ចីញញខ្ទង់20ឆ្នាំស្រាប់តែត្រូវបានគេចោទប្រកាន់រៀងរៀងខ្លួនថាជាកាពិតណាស់គេថាស្នេហាពិតមិនប្រកាន់វណ្ណៈពណ៌សម្បុរឬអាយុឡើយសំខាន់គឺភាគីទាំងពីរយល់ព្រមស្រឡាញ់គ្នាដោយចិត្តនឹងចិត្តទៅវិញទៅមកដោយគិតថានឹងអាចរួមរស់មានសេចក្តីសុខជាមួយគ្នាបានយ៉ាងណាមិញគូស្នេហ៍មួយគូនេះវិញបានធ្វើឲ្យគ្រប់គ្នានៅលើបណ្ដាញសង្គមលន់មាត់ផ្អើលជាខ្លាំងក្រោយតែពំនឹកស្មានថាគូស្នេហ៍នេះដែលប្រៀបបានដូចជាតាហើយនឹងចៅអញ្ចឹងដែលខាងកូនកំឡោះអាយុ60ប្លាយឆ្នាំទៅហើយខណៈឯកូនក្រមុំវិញអាយុខ្ទង់20ឆ្នាំតិចតួចប៉ុណ្ណោះនឹងមានរូបស្រស់ស្អាតខ្លាំងណាស់ដែលធ្វើឲ្យកំឡោះជាច្រើនលួចច្រណែនមិនស្ទើរនោះទេទោះជាយ៉ាងណាគូស្នេហ៍ខាងលើនេះត្រូវបានគណនី Facebook មួយឈ្មោះថាមុំមុំស្រីដែលបានឲ្យដឹងច្បាស់ពីអ្នកទាំងពីរបានទម្លាយចេញថាតាចាស់នេះគឺមានប្រពន្ធកូនមិនទាន់លែងលះគ្នាទេខណៈខាងស្រីវិញសុខចិត្តបោះបង់សង្សារចោលមកស្រវាចាប់ដុល្លារមិនមែនស្រឡាញ់ចិត្តនឹងចិត្តស្អីនោះទេក្នុងគណនីខាងលើនេះក៏បានដាក់ធ្ងន់ធ្ងន់យ៉ាងដូចនេះថាអាប្រុសកញ្ចាស់តនហាក្រាស់អញ្ចឹងហើយចោលប្រពន្ធចោលកូននៅដើមស្រីគេយកលុយទៅចេះចំពូជកូនស្រីមុខលុយចង់បានទៅផ្លិចរឿងកម្ពីជាមួយគ្នានោះផងដែរក៏អ្នករិះគន់ទៅលើខាងស្រីដោយបានលើកឡើងថាស្នេហាដែលប្រាថ្នាមាសប្រាក់គឺមិនខុសពីលក់សុភមង្គលខ្លួនឯងអស់មួយជីវិតរីឯអ្នកខ្លះទៀតក៏បានរិះគន់ទៅកាន់តានោះថាពិបាកណាស់អូនសង្គមដុល្លារអូសទាញមិនដូចចាស់ចាស់ពីមុនសោះវ័យចាស់ដូចគាត់គេរីករាយនឹងរកធរអាជាទីពឹងហើយសន្សំបុណ្យទុកឲ្យកូនចៅមិនដូចលោកអ៊ំម្នាក់នេះទេនឹងមានពាក្យរិះគន់ចំអកឲ្យផ្សេងផ្សេងជាច្រើនទៀតផងដែរតែទោះជាយ៉ាងណាក៏មានមតិលើកឡើងថាការស្រឡាញ់មិនប្រកាន់អាយុអ្នកណាផ្ដល់ក្តីសុខឲ្យច្រើនគេយកអ្នកនឹងហើយបើយកពួកក្មេងៗខំស្រឡាញ់វាចិត្តនឹងចិត្តវាមិនដែលផ្ដល់ក្តីសុខនឹងការយោគយល់សុភមង្គលឲ្យក៏វាគ្មានន័យមិនប្រកបតែយកចាស់គឺដើម្បីលុយនោះទេបើអ្នកមិនមែនជាគ្រួសារគេអ្នកកំទាន់សោយយំគេចង្គៀងផ្ទះណាណាភ្លឺផ្ទះអ្នក